រឿងមហាអាណាចក្រខ្មែរប្រវត្តិនៃមហាអាណាចក្រខ្មែរផ្សំឡើង3ដំណាក់កាលធំគឺសម័យអាណាចក្រភ្នំសម័យចិនឡានិងសម័យអង្គរ1សម័យអាណាចក្រភ្នំកាលពីដើមឡើយមានមហាព្យុះមួយដែលបង្កឲ្យមានទឹកជំនន់លិចលង់ពីពេញផែនដីរំពេចនោះមានស្ដេចនាគហោះមកពីលើមេឃហើយបានស្រូបយកទឹកសមុទ្រកើតបានជាកោះមួយដែលមានមនុស្សជាច្រើនរស់នៅយ៉ាងសុខក្សែមខ្សាន្តមានម្ចាស់ក្សត្រីមួយអង្គព្រះនាមសូមាព្រះនាងព្រមទាំងពលសេនាបានធ្វើដំណើរទៅប្រយុទ្ធជាមួយព្រះអង្គម្ចាស់កោដាច់ក្សត្រទាំងពីរកំពុងត្រៀមធ្វើសង្គ្រាមរំពេចនោះស្ដេចនាគក៏បានលេចចេញមកម្ដងទៀតបុត្រីសម្លេងបុត្រីមិនគួរប្រយុទ្ធជាមួយព្រះអង្គម្ចាស់អង្គនេះទេតែព្រះអង្គបានឈ្លានពានអាណាចក្រភ្នំរបស់យើងទេទូលព្រះបង្គំគ្រាន់តែមកតាមការយល់សប្តិប៉ុណ្ណោះទូលព្រះបង្គំទូលតាមការពិតព្រះបិតាមិនអីទេបុត្រីក្សត្រាអង្គនេះគឺជាគូនឹងបុត្រីកាលពីអតីតជាតិក្សត្រាអង្គនេះតើបុត្រីយល់យ៉ាងណាដែរព្រះអង្គសុព្រះហឫទ័យរៀបអភិសេកជាមួយបុត្រីរបស់យើងទេប្រការណាថ្លៃពិសេសចុះចំណែកបុត្រីវិញទទួលព្រះរាជអង្គការដំណរក្រោយមកអាណាចក្រភ្នំនិងចេនឡាបានបង្រួបបង្រួមគ្នាជានគរតែមួយធ្វើឲ្យផែនដីសវណ្ណភូមិកាន់តែរីកចម្រើនហើយវិស័យអប់រំក៏មានភាពល្បីល្បាញផងដែរដោយសារមានសាលាទេសសាប្រមកគ្រប់គ្រងដោយតាអេសីដែលមានសិស្សគុណយ៉ាងច្រើនកកមកពីនគរជិតខាងរួមទាំងញាតិវង្សានុវង្សក៏បានមកសិក្សាវិជ្ជានៅទីនេះដែរក្នុងនោះព្រះបាទជ័យវរ្ម័នទី2បានក្លាយជាព្រះរាជាដ៏ខ្លាំងពូកែព្រះអង្គបានជំនះប្រជានុរាស្ត្រចេញពីកណ្ដាប់ដៃសត្រូវនៅពេលដែលនគរជួបគ្រោះមហន្តរាយបន្ទាប់មកព្រះអង្គបានធ្វើនយោបាយបង្រួបបង្រួមនគរគឺចេនឡាគូនិងចេនឡាទឹកព្រះអង្គបានកសាងប្រាសាទដើម្បីឧទ្ទិសដល់ព្រះអាទិទេពនិងបុព្វបុរសសម្ដែងនៅកតញ្ញុតាធម៌ព្រះអង្គបានចងចំណងការទូតនិងធ្វើពាណិជ្ជកម្មជាមួយប្រទេសជិតខាងចាប់តាំងពីពេលនោះមកព្រះរាជាចំនួនក្រោយៗបានយកគំរូតាមព្រះអង្គសម័យអង្គរព្រះបាទជ័យវរធនបានកសាងក្រុងអង្គរធំព្រះអង្គបានប្រែក្លាយដីដែលស្ងួតហួតហែងឲ្យក្លាយទៅជាដីកសិកម្មខៀវស្រងាត់ព្រះអង្គបានកសាងប្រាសាទជាច្រើនដូចជាប្រាសាទតាព្រំនិងប្រាសាទបាយ័នព្រះអង្គបានក្លាយជាព្រះបាទជ័យវរ្ម័នទី7ក្នុងឆ្នាំ1181នគរមានសន្តិភាពប្រជារាស្ត្ររស់នៅសុខដុមរមនាហើយគ្មានបរទេសណាហ៊ានឈ្លានពានទេនៅក្នុងរជ្ជកាលព្រះអង្គបានដឹកនាំនគរក្លាយជាមហាអាណាចក្រខ្មែរប្រមាណ4សតវត្សក្រោយមកភាពរុងរឿងរបស់អធិរាជអាណាចក្រខ្មែរបានធ្លាក់ចុះដោយសារការគ្រប់គ្រងប្រទេសរបស់ក្សត្រអង្គខ្លះមិនប្រកបដោយទស្សពិតរាជធម៌ធ្វើឲ្យបែកបាក់សាមគ្គីភាពក្នុងសង្គមប្រជាជនរងទុក្ខវេទនាពេលនោះមានក្មេងវត្តម្នាក់ឈ្មោះកនដែលប្រកបដោយគុណធម៌ភាពវៃឆ្លាតនិងភាពប៉ិនប្រសប់លើជំនាញជាច្រើនបានក្រោកឡើងធ្វើបដិវត្តប្រជាជនដើម្បីបង្រួបបង្រួមនគរឡើងវិញទីបំផុតគាត់បានក្លាយទៅជាស្ដេចព្រះស្រីជេដ្ឋា
យើងនិទានពីមហាអាណាចក្រខ្មែរដែលចាប់ផ្ដើមឡើងត្រឹមព្រះអង្គម្ចាស់ជ័យវរធនតាមម្ចាស់អូនមានរឿងអ្វីនៅពេលដែលខ្ញុំម្ចាស់កំពុងតែបន់ស្រន់ស្រាប់តែស្រមៃឃើញអ្នកគ្រាជាទីសក្ការៈត្រូវបានសត្រូវធ្វើកុដអ្នកគ្រាមិនសកត់ឡើយវាមិនអាចខ្លាចជាការពិតទេក្រាបទូលព្រះអង្គទូលបង្គំមេសាជាបន្ទាន់សត្រូវចូលឈ្លានពានព្រះនគរវិវរកុំព្រួយប្រតិយអីកូនសម្លាញ់បងនឹងឈ្នះសឹកនេះជាមិនខានតែខ្ញុំម្ចាស់បារម្ភពីព្រះអង្គវត្ថុដែលជាប់នឹងកាយរបស់ខ្ញុំម្ចាស់តាំងពីកុមារគឺព្រះរាជកន្សែងនេះវាតំណាងឲ្យប្រកាយនិងប្រលឹងរបស់ខ្ញុំម្ចាស់វានឹងចងក្រងប្រលឹងយើងទាំងពីរបើសិនជាព្រះអង្គបាត់វាក៏ដូចជាបាត់ខ្ញុំម្ចាស់ដែរបងនឹងថែរក្សាវាអស់មួយជីវិតក្រាបទូលព្រះអង្គបងក៏បានត្រៀមខ្លួនរួចជាស្រេចហើយលីហើយម្ចាស់អូនសូមព្រះអង្គថែរក្សាប្រកាយផងចេញដំណើរទៅកណាត់ថ្លៃឧស្សាហ៍លីហើយសូមថែប្រកាយព្រះអង្គសូមព្រះមេត្តាករុណាថែរក្សាព្រះស្វាមីខ្ញុំម្ចាស់ផងឥឡូវនេះដល់ពេលដែលយើងត្រូវសង្គ្រោះព្រះនគរដើម្បីព្រះមហាអាណាចក្រខ្មែរដើម្បីព្រះមហាអាណាចក្រខ្មែរតែផែនការយើងជុំសូមព្រះជាម្ចាស់ជួយផងម្ចាស់អូនបងស្រីតើមានរឿងអ្វីព្រះស្វាមីកំពុងតែមានគ្រោះថ្នាក់ខ្ញុំម្ចាស់នឹងបានស្រន់សុំឲ្យព្រះតាមជួយព្រះអង្គឲ្យផុតពីគ្រោះថ្នាក់កុំបានស្រន់យូរពេកម្ចាស់អូនអាចមានគ្រោះថ្នាក់ដល់ជីវិតបើមានរឿងអ្វីកើតឡើងសូមម្ចាស់បងថែរក្សាព្រះអង្គផងកុំមានតម្រាស់ដូចនេះម្ចាស់អូនម្ចាស់បងនឹងត្រឡប់មកវិញទេខ្ញុំម្ចាស់បងស្រន់សូមឲ្យព្រះតាមជួយព្រះស្វាមីឲ្យផុតពីគ្រោះថ្នាក់ឯនៅនេះខ្ញុំម្ចាស់គ្មានជំរឿអ្វីក្រៅពីនេះទេសូមព្រះអង្គថែរក្សាព្រះស្វាមីខ្ញុំម្ចាស់ផងទេសូមព្រះអង្គមេត្តាសូមព្រះអង្គថែរក្សាព្រះស្វាមីខ្ញុំម្ចាស់ផង
ព្រះរាជកំសែង ក្រាបទូលព្រះអង្គសត្រូវទូតានគរយើងហើយ ថាម៉េចប្រមូលពលទាហានហើយលើកទ័ពចេញទៅព្រះអង្គក្រុមនគរខ្មែរមកវិញហើយហើយពួកវាមកចរយើងសម្លាប់វា ពួកគេត្រូវតែសងនៅអ្វីដែលយើងបាត់បង់ ព្រះអង្គទូលបង្គំគួរធ្វើដូចម្ដេច ដើរតម្រង់ទៅពួកវា ទទួលរាជបញ្ជា អនុវត្តតាមផែនការយើងនឹងទទួលបានជ័យជំនះ ទទួលរាជបញ្ជាត្រៀមបីលើសម្ពើរបស់សត្រូវរើត្រៀមមួយមនុស្សឈើហ៎ពួកវាទៅណាបាត់អស់ទៅហើយពួកយើងនៅទីនេះហើយឈួតមើលសម្រាប់វាភ្លាមចាំទៅសម្រាប់ពួកវាភ្លាមកុំ ឯងមានបណ្ដាំចុងក្រោយទេ សូមកុំសម្រាប់ទូបង្គំរើទូបង្គំសូមចូលចាយហើយទូបង្គំសូមចូលចាយហើយយើងឈ្នះហើយយើងឈ្នះហើយយើងឈ្នះហើយ ជ័យយោព្រះមហាអាណាចក្រខ្មែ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 រ ព្រះមហាសីបងមកវិញហើយពុទ្ធោព្រះមហាសីហេតុអីក៏អូនមិនចាំបង ករុណាថ្វាយវិសេសព្រះមហេសីបានទុករាជសារនេះថ្វាយព្រះអង្គ ថាម៉េចព្រះរាជសារ ព្រះអង្គជាទីគោរពស្រឡាញ់ខ្ញុំម្ចាស់សោកស្ដាយណាស់ដែលមិនបានរស់នៅតាមដង្ហែព្រះអង្គតទៅទៀតខ្ញុំម្ចាស់បានបន់ស្រន់ឲ្យព្រះអង្គឈ្នះទីជាជំរឿនតែមួយគត់ខ្ញុំម្ចាស់យល់ថាខ្មែរត្រូវការព្រះអង្គតទៅទៀតខ្ញុំម្ចាស់ប្រាថ្នាដង្ហែព្រះអង្គគ្រប់ជាតិ តែបងរស់នៅគ្មានព្រះមហាសីយ៉ាងមិនកើតទៅព្រះមហាសីត្រឡប់មកវិញមកព្រះមហាសី សូមព្រះកំសែងស្ថិតនៅជាមួយម្ចាស់អូនជាដរាបសូមម្ចាស់អូនយើងទៅកាន់សុគតិភពចុះព្រះកំសែងសូមមើលថែព្រះអង្គ